គីឡូម៉ែត្រខាងចុងទីរមខេត្តតាកែវដើម្បីទៅដល់ទីនោះបើយើងមកពីភ្នំពេញមកតាមផ្លូវជាតិលេខ2កាត់តាមស្រុកបាទីនិងសរសានីខ្មៅបាត់ស្ដាមត្រង់ផ្លាកសញ្ញានិងកាត់តាមផ្លូវរួមដែលមានដល់5គីឡូម៉ែត្រភ្នំជីសោមានកម្ពស់130ម៉ែត្រសំណង់ប្រាសាទនេះគឺជាមរតកនៃវប្បធម៌ខ្មែរដ៏មានតម្លៃដោយមិនអាចកាត់ថ្លៃបានឡើយលក្ខណៈពិសេសនៃបុរាណដ្ឋាននេះគេតែងកាត់សង្កត់នៅប្រវត្តិនៃការកសាងពីរបែបខុសគ្នាគឺតាមរយៈអ្នកបុរាណវិទ្យាធ្វើការសិក្សាស្រាវជ្រាវគឺតាមរយៈសិលាចារឹកនិងមួយបែបទៀតតាមរយៈរឿងព្រេងទីទៀតនៃប្រជាពលរដ្ឋរស់នៅតំបន់ជុំវិញប្រាសាទនេះគឺការចេះចាំមាត់និងនិយាយតតគ្នាផងកាពីព្រៃនេះមានមហាសន្ធិមួយអង្គគង់នៅព្រះរាជនិវេសមួយកន្លែងស្ថិតនៅខាងកាភ្នំជីសូនៅជិតទន្លេមួយឈ្មោះថាទន្លេអោមរាជនិវេសនោះមានឈ្មោះថាសានភូវាំងដែលមានឈ្មោះនៅស្នាក់ស្នាមកទល់នៅសប្តាហ៍នេះកាលនោះមានការរៀបចំពិធីមួយហៅថាជាការកោរសក់កូនស្ដេចដែលពិតជាសាហៅថាពិធីចម្រើនព្រះកេសរព្រះរាជអរុះក្នុងដែរក៏មានពួកព្រាមជាគ្រូអាចារ្យសំខាន់សំខាន់បានមកអោយពរសព្ទសាធុការពរជ័យដល់ព្រះរាជអរុះនោះមិនតែគេបានធ្វើការចាប់អារម្មណ៍ចំពោះព្រាមចុងក្រោយដែលបានឲ្យពរជ័យទៅព្រះរាជអរុណថាសូមឲ្យខ្លាំងដូចស្រមោចឲ្យពូកែដូចខ្មោចនិងមានចិត្តមុតដូចស្រីក្នុងនោះដែរក៏ធ្វើឲ្យមូលដ្ឋានភ្ញៀវចូលរួមទាំងអស់ទាំងព្រះមហាក្សត្រមានការងឿឆ្ងល់និងពរនេះជាខ្លាំងក៏បានឲ្យព្រាមនោះបកស្រាយឲ្យអស់ការសង្ស័យនៅពេលដែលត្រង់ជ្រាបបានច្បាស់ពីអត្ថន័យតាមការជូនពរនេះហើយភ្ញៀវទាំងអស់ក្នុងពិធីនេះព្រមទាំងព្រះមហាក្សត្រផងមានការយល់ព្រមនិងមានការគាំទ្រនិងលើកតម្កើងព្រាហ្មណ៍នោះជារាជគ្រូក្នុងការបង្ហាត់បង្រៀនដល់កូនស្ដេចទៀតផងមិនតែប៉ុណ្ណោះព្រះមហាក្សត្របានកសាងអាស្រមនៅលើភ្នំជីសូគឺប្រាសាទភ្នំជីសូទុកជាមរតកមកទល់នឹងបច្ចុប្បន្ននេះដើម្បីជូនព្រាហ្មណ៍នោះគង់នៅព្រមទាំងធ្វើជាបូជនីយដ្ឋាននៃការគោរពសក្ការៈផងដែរបែកអូន4ឆ្នាំ